ព្រឹកថ្ងៃអង្គារ11រោចខែភក្ត្របុត្រឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី24ខែកញ្ញាឆ្នាំ2019អាយ៉ដាំមករាប្រធានក្រុមប្រឹក្សាខេត្តតំណាងដល់ខ្ពង់ខ្ពស់អាយ៉ដាំបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បាននាំយកទេវវត្ថុគ្រឿងបរិក្ខារនិងថវិកាមួយចំនួនទៅចូលរួមក្នុងពិធីកាន់បិណ្ឌទី11នៅវត្តថ្មបីដុំនិងវត្តរលៀបដែលស្ថិតនៅក្នុងភូមិអូស្កៅនិងភូមិរលៀបសង្កាត់រលៀបក្រុងពោធិ៍សាត់ដែលជាវត្តក្រកសត្វជាងគេក្នុងក្រុងពោធិ៍សាត់អញ្ជើញចូលរួមក្នុងឱកាសនោះមានអាយ៉ដាំសមាជិកក្រុមប្រឹក្សាខេត្តលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងពោធិ៍សាត់អស់លោកជាសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងពោធិ៍សាត់ក្រុមការងាររបស់សហភាពសហព័ន្ធយុវជនខេត្តពោធិ៍សាត់ក្រុមការងារក្រុងពោធិ៍សាត់ចុះជួយសង្កាត់រលៀបអាយ៉ដាំមករាប្រធានក្រុមប្រឹក្សាខេត្តបានលើកឡើងថាបុណ្យភ្ជុំបិណ្ឌគឺជាពិធីបុណ្យមួយដែលធំជាងគេនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទូនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសឪពុកម្ដាយនៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លរចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់មួយត្រីមាសនៅក្នុងវត្តអារាមទាំងនេះគឺជាទម្លាប់ប្រពៃណីមួយដែលប្រជាជនខ្មែរយើងបន្តមរតកពីដូនតាយើងជារៀងរាល់ឆ្នាំតែងតែបានប្រារព្ធធ្វើចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ15រោចខែភក្ត្របុត្រដែលមានរយៈពេល15ថ្ងៃអាយ៉ដាំបានប្រគេនពុទ្ធរដីកាចំពោះព្រះសង្ឃនិងមានប្រសាសន៍ទៅកាន់ព្រះសង្ឃនិងពុទ្ធបរិស័ទក្នុងឱកាសនោះថានៅសល់4ថ្ងៃទៀតប៉ុណ្ណោះនឹងដល់ថ្ងៃភ្ជុំធំហៅថាបុណ្យភ្ជុំបិណ្ឌប្រជាជនគ្រប់ទិសទីនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបានជួបជុំមូលញាតិសាច់សាលោហិតនៅគ្រប់វត្តអារាមដើម្បីប្រារព្ធពិធីបុណ្យដោយទឹកចិត្តបរិសុទ្ធជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាស្របពេលប្រទេសជាតិរបស់យើងមានសុខសន្តិភាពស្ថិរភាពនយោបាយពេញលេញកត្តាទាំងអស់នោះគឺដោយសារការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យវិស័យពុទ្ធចក្រនិងអាណាចក្ររីកចម្រើនព្រមព្រំគ្នាអាយ៉ដាំបានក្រើនរំលឹកដល់ព្រះសង្ឃនិងពុទ្ធបរិស័ទត្រូវមានព្រះតីជ្រះថ្លាគង់នៅជាម្លប់ក្នុងវិស័យព្រះពុទ្ធសាសនារួមគ្នាធ្វើបុណ្យទានកសាងអំពើល្អលះបង់នូវបាបកម្មគ្រប់បែបយ៉ាងដើម្បីរស់នៅក្នុងសង្គមមួយដែលគ្មានអំពើហិង្សានិងគ្មានអំពើអបាយមុខផ្សេងៗហើយក៏សូមឧទ្ទិសមេផលដល់បងប្អូនប្រជាពលរដ្ឋនិងពុទ្ធបរិស័ទទូទាំងខេត្តទទួលបាននូវបុណ្យកុសលនិងជួបតែសេចក្តីសុខសេចក្តីចម្រើនព្រមទាំងពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយចំពោះតីយទានដែលបាននាំមកប្រគេនព្រះសង្ឃចំនួន2វត្តរួមមានមីទឹកសុទ្ធអង្ករនិងថវិកាមួយចំនួន